ំណំតាំងពីមុនមកខ្ញុំមិនដែលឃើញទេឥឡូវបានគាត់អញ្ជើញមកនេះខ្ញុំសប្បាយចិត្តក្រៃលែងហើយសូមជូនដំណើរឯកឧត្តមតោងអញ្ជើញទៅណាមកណាមានតែអ្នកជួបថាសពក៏ដោះសុខសប្បាយល្អទាំងទៅទាំងមកខ្ញុំមានសេចក្តីស្រេចអរចំពោះខ្លាំងគឺលំភើបដោយសារគាត់សូមឲ្យគាត់បានអាយុវែងសូមឲ្យគាត់បានចម្រើនសុខស្ដីសូមឲ្យគាត់ទៅទីណាសូមទេវតាជួយចំណងចម្រើនគាត់ឲ្យបានសុខរហូតកុំអត់មានជំងឺចង្កាត់អីមកវាចំពោះលោកអភិបាលខេត្តដែលបានមកជួយសម្រុះសម្រួលនិងធ្វើទឹកស្អាតចូលដំណៃថោកឲ្យប្រជាពលរដ្ឋខ្ញុំហ្នឹងហើយនឹងធ្វើផ្លូវថ្នល់ខ្ញុំសូមថ្លែងអំណរគុណរបស់លោកដែលបានចុះមកផ្ទាល់នៅក្នុងឃុំអូតបោងនេះជាជនទាំងអស់គ្នានឹងបានត្រេកអរចំពោះលោកដែលបានជួយដោះស្រាយចាជួយដោះស្រាយឲ្យបានទឹកចុះថោកហើយនឹងធ្វើថ្នល់ខ្ញុំដែលខ្ញុំចេញចូលដើរធ្វើដំណើរចេញចូលចាដល់ផលដល់ខែរដូវភ្លៀងពិបាកណាស់លោកពិបាកណាស់ទឹកហុកជ្រំចេញចូលមិនបានស្រួលអត់ទេឥឡូវសូមសំណូមពរលោកបានមកជួយដោះស្រាយឲ្យប្រជាពលរដ្ឋពួកខ្ញុំខ្ញុំគ្មានមានអ្វីច្រើនជាងនេះទេមានតែថ្លែងអំណរគុណនិងដឹងគុណរបស់លោកសូមជូនពរឲ្យលោកមានសេចក្តីសុខឲ្យចម្រើននិងដឹកនាំប្រជាជនទៅថ្ងៃមុខឲ្យបានទីចម្រើនថ្ងៃមុខនិងក្រុមប្រជារបស់លោកឲ្យជួបអីសុខចម្រើនការនេះខ្ញុំសូមថ្លែងអំណរគុណអាយអាដាមបានខ្ញុំមកចូលរួមគាត់មកនៅក្នុងអូតបោនេះគាត់មកបានជួយដោះស្រាយបញ្ហារឿងទឹកជាពិសេសរឿងទឹកឯងជាពលរដ្ឋយើងត្រូវការទឹកចឹងគាត់បានដោះស្រាយឲ្យទៅចូលតម្លៃចូលសល់12,000រៀលចាហើយឥឡូវនេះជាពលរដ្ឋដូចជានាងខ្ញុំរីកអរយ៉ាងខ្លាំងឡើយនេះយើងខ្ញុំបានមកជួបគាត់ផ្ទាល់គាត់មកផ្ទាល់ហ្មងចាខ្ញុំដឹងថាគាត់នេះពាក្យពេចន៍គាត់គឺល្អទាំងអស់និយាយក៏ប្រួរហើយក៏គាត់មានចំណល់ល្អចាគាត់នៅយូរប្រហែលចាដឹកនាំរហូតហ្មងឲ្យតែគាត់ល្អអញ្ចឹងគាត់និយាយល្អហ្មងនិយាយទៅអត់ឲ្យភាគីណាមួយខឹងអត់សុនចិត្តអីទេគាត់សម្រាប់សម្រួលបានល្អហ្មងនិយាយប្រមាថឲ្យខ្លីគឺថាល្អចាអញ្ចឹងខ្ញុំមានសំណូមពរឲ្យគាត់នៅបន្តការងារនៅខេត្តកំសាត់យើងអញ្ចឹងបងណាថ្ងៃឲ្យបានយូរណាបងណាចាសូមអរគុណអាយអាដាមអភិបាលខេត្តពោធិ៍សាត់នេះមកជួយដោះស្រាយរឿងផ្លូវចូលផ្សារច្រកខាងលិចហើយនឹងដោះស្រាយឲ្យទឹកតម្លៃថោកនៅតម្លៃ2,000ខ្ញុំសូមអរគុណអាដាមឲ្យមានអាយុយើងអត់មានអភិបាលខេត្តចូលមកឃុំអូតបោងផ្ទាល់ទេទៅអភិបាលខេត្តថ្មីរក្សាស្ថានភាពត្រូវជាថាខ្ញុំសូមធ្វើបងធម៌នេះអរគុណបងឲ្យ
បងមានអាយុយឺនយូរហើយបងនៅជាប់នៅខេត្តពោធិ៍សាត់នៅឯបានយូរអង្វែងអរគុណ